អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាទាំងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអបអរផងទីបំផុតតារាចម្រៀងលោកអានកូនកូឡាបានសម្រេចចិត្តចូលរោងការហើយចំណែកឯកូនក្រមុំពិតជាស្រស់ស្អាតខ្លាំងបើនិយាយដល់ឈ្មោះតារាចម្រៀងអានកូនកូឡាប្រិមត្តជាច្រើនប្រកាសជាបានស្គាល់ដោយសារតែលោកគឺជាតារាចម្រៀងមួយរូបដែលមានទឹកដមសម្លេងពីរោះ រីឯរូបរាងទៀតក៏ស្រស់សង្ហាប៉ុន្តែមួយរយៈពេលកន្លងទៅនេះហាក់បីដូចជាស្ងប់ស្ងាត់ពីវិស័យសិល្បៈដោយប្រភពជិតស្និទ្ធបានឲ្យដឹងថាលោកគឺជាអ្នករកស៊ីផ្នែកលក់ត្បូងគ្រប់ប្រភេទទាំងអស់ដែលជាមូលហេតុធ្វើឲ្យលោកបាត់មុខពីវិស័យសិល្បៈងាកទៅរកស៊ីយ៉ាងណាមិញទៅតែមួយរយៈពេលខ្លីថ្មីៗនេះ លោកក៏បានវិលជុលសិល្បៈវិញធ្វើឲ្យអ្នកគាំទ្ររបស់លោកមានភាពសប្បាយរីករាយជាខ្លាំងហើយលោកក៏ធ្វើឲ្យទស្សនិកជនក៏ដូចជាអ្នកគាំទ្ររបស់លោកកាន់តែភ្ញាក់ផ្អើលនៅរឿងមួយទៀតដែរគឺភ្ញាក់ផ្អើលចំពោះរូបថត Pre-wedding របស់លោកជាមួយនឹងកូនក្រមុំយ៉ាងស្រស់ស្អាតជាក់ស្ដែងកាលពីថ្ងៃទី 12ខែធ្នូឆ្នាំ 2020ម្សិលមិញនេះ លោកបានចូលរោងការហើយដោយមើលឃើញថាកូនកំលោះកូនក្រមុំពិតជាស័ក្តិសមនឹងគ្នាខ្លាំងណាស់ហើយរូបភាពក៏រំលេចទៅដោយភាពស្រស់ស្អាតរួមផ្សំជាមួយស្នាមញញឹមផងនោះបន្ថែមពីនោះទៀតក៏មានแฟนៗជាច្រើនបានចូលរួមត្រេកអរចំពោះថ្ងៃពិសេសរបស់លោកផងដែរចាសូមចូលរួមអបអរផង ពេលនេះលោកអានកូនកូឡាបានចូលរោងការហើយជាមួយនឹងកូនក្រមុំដ៏ស្រស់ស្អាតបាត់មុខពីវិស័យសិល្បៈមួយរយៈដោយសារតែលោកងាកទៅរកស៊ីវិញគឺលក់ត្បូងទៅតែមួយរយៈពេលខ្លីនេះតែប៉ុណ្ណោះលោកបានងាកចូលវិស័យសិល្បៈវិញស្រាប់តែលេចលើកដំណឹងថាជិតរៀបការពេលនេះរៀបការបាន ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានថ្មីជាបន្តទៀតដែលតេតងទៅនឹងចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមដានព័ត៌មានជាបន្តទៀតដែលតេតងទៅនឹងក៏ក្រឹងកូនខ្មែរដំបងបង្អស់ដែលប្រឡូកក្នុងវិស័យកីឡាកាសបង្ហាញរូបអង្គវត្តយ៉ាងស្រស់សង្ហា កូនខ្មែរមួយរូបមានឈ្មោះថាឈុនសុធារាបានបង្ហាញខ្លួនលើសង្វៀន AEW Dark និងបានក្លាយជាជនជាតិខ្មែរដំបូងគេប្រកបអាជីពជាកីឡាករក៏ក្រោកពិភពលោកនេះជាការបង្ហាញខ្លួនជាលើកដំបូងក្នុងសង្វៀននេះក្នុងការប្រកួតជាលក្ខណៈ Tag Team ចាប់ដៃគូដោយមានស្លៀកខោពណ៌មាសនិងមានរូបអង្គវត្តយ៉ាងស្រស់សង្ហា ឈុនសុធារាគឺជាកូនខ្មែរតែម្នាក់គុនដែលប្រកបអាជីពជាកីឡាករលំដាប់ពិភពលោកដែលជាផ្នែកមួយធ្វើឲ្យពិភពលោកកាន់តែស្គាល់កម្ពុជាកាន់តែខ្លាំងឡើងថែមទៀតចាពិតជារំភើបមែនទែនឈុនសុធារាគឺជាកូនខ្មែរដំបូងបង្អស់ប្រឡូកក្នុងវិស័យកីឡាករហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះខោរបស់គាត់ក៏បានដាក់រូបប្រាសាទអង្គរវត្តតំណាងឲ្យកម្ពុជាថែមទៀត បង្ហាញឲ្យពិភពលោកឃើញថាកូនខ្មែរអាចធ្វើអ្វីបានគ្រប់យ៉ាងយើងឃើញថាមុខមាត់របស់គាត់ពិតជាស្រស់សង្ហាមែនទែនឯសមត្ថភាពអ្វីនៅលើសង្វៀននោះកាន់តែធ្វើឲ្យប្រជាជនខ្មែរមានមោទនភាពចាបងប្អូនប្រកាសជាចង់ទស្សនាវីដេអូសកម្មភាពប្រកួតរបស់ឈុនសុធារាហើយបងប្អូនអាចចូលទៅ description នឹងចុចនៅលើលីងដែលអ្នកខ្ញុំដាក់ជូននោះនឹងបានទស្សនាវីដេអូដែលឈុនសុធារាប្រកួតហើយចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា